Joe Biden tăng bị lục cho căn đầm này nơi khai mạc ra cho năm Pipon mà phê môi phiếm ông phí kết khách khóng băng prai ở rộp bỏ chân khốn nông ca bóng cát mù lật hàn nơi tụ tiếng bị phục lục khốn nông ca mà vật thộ sợp cả nơi khốn nông chậm náu nút miền mũi cứ chỉ ca sang sông sử thả này trả cách nơi quỷ bá hai mình đồn nút tư tự bán chân cây lùng ọ ở căn tay bà xa lang bằng thêm tiết nơi cho năm Pipon đọc bẩm buồn ខ្ញាក់ងារអាមេរិកមានឯកសារទាំងអស់នេះហើយនេះបើតាមមន្ត្រីសេតវិមានដដែលដែលធានាថារដ្ឋបាលបៃដិនគ្រប់គ្រងស្ថានភាពបោះនឹងគម្រោងមានទីតាំងចារកិច្ចចិននៅលើពិភពលោកដោយប្រុងប្រយ័ត្នបំផុតនិងដោយស្ងាត់ស្ងាត់បំផុតតាមផ្លូវការទូតជាមួយនឹងបណ្ដារដ្ឋាភិបាលជាច្រើនរដ្ឋបាលអាមេរិក បានពន្យល់សកម្មភាពចិនបានច្រើនសុចនិតតែគេត្រូវខ្វល់ខ្លាំងនិងបានប្រឹងបន្ថែមទៀតតាក់ទងនឹងស្ថានភាពចារកិច្ចរបស់ចិនពីគួយបាចិនបានបន្តពង្រឹងវត្តមាននៅគួយបាឯអាមេរិកក្រុមក៏ខំប្រឹងបន្តធ្វើការដើម្បីរារាំងដែរនេះបើតាមប្រភពដដែល ចាសសូមមិញដូច្នេះដំណឹងដែលថាចិនចូលកិច្ចព្រមព្រៀងសាងសង់ស្ថានីយ៍លូបស្ដាប់នៅគួយបាដូចជាសមយ៉ាងដែរអញ្ចឹងបើអូបាម៉ាថាមានមុនដុលលូបស្ដាប់មែនថាចិនត្រូវការដឹងអំពីរឿងអ្វីខ្លះទៅសូមមិញ ចាគឺគ្រប់ប្រភេទនៃព័ត៌មានទាំងអស់ដែលគេអាចចាប់បានតាមប្រព័ន្ធទូរគមនាគមន៍ដូចជាការនិយាយតាមទូរស័ព្ទអ៊ីមែលការផ្ទេរទិន្នន័យតាមផ្កាយរណបលក្ខណៈឡាហើយបើមានស្ថានីយ៍ចារកិច្ចចិននៅគួយបាមែនសុជានិតនោះពិតជាគួរឲ្យព្រួយបារម្ភខ្លាំងណាស់សម្រាប់សន្តិសុខអាមេរិកពីព្រោះថាកោះគួយបាមានទីតាំងភូមិសាស្ត្រនយោបាយស្ថិតនៅចម្ងាយប្រមាណតែ165គីឡូម៉ែត្រប៉ុណ្ណោះពីរដ្ឋផ្លរីដាឬផ្នែកខាងត្
ban group rừng hết đại ca nơi phun phe kháng tự bông nơi sản rạch Amrit đại sầm bô tự đáo tì tăng nâng mù lật hàn dô thiết đỏ tràn một đôi cha là cách chân nâng quý bác vì mân lọ sầm rạp Amrit tê sợ chỉ tiền có bàn tay viết cứ chìa rương lô dịch kháng nát vì bố chân nâng quý bá miên côn trùm hôn dô bái xin nâng khí nha sạp phóng hai quý bá cùng phương tại ác on chật nâng Amrit tăng vì Washington ba mình cho chìa thức mấy quý bá tự khăn nông bánh chi chung mua rọt quam trô
ប៉ុន្តែខ្ញុំដូចជាឆ្នាំមែនតែសុំមិញថាអគុយបាចោលគេបដិសេធដំណឹងដែលថាចិនតាំងទីឆ្លប់ស្ដាប់សកម្មភាពអាមេរិកពិតជាសំខាន់ខ្លាំងណាស់ក្នុងការប្រមូលព័ត៌មានចាំបាច់ជាច្រើនសម្រាប់វ៉ាស្ទុងនិងអំពីសមត្ថភាពយោធារបស់អាមេរិកនិងដែលអាចធ្វើអន្តរាគមន៍យោធាប្រឆាំងនឹងចិនមិនថានៅក្នុងចំនួនតៃវ៉ាន់ឬក៏នៅសមុទ្រចិនខាងត្បូងនិងអាចវាស់ដឹងថាតើចិនអាចខាត់ខោបងបបណ្ណាប្រសិនបើសម្រាប់ធ្វ
ដែលមិនចង់ឲ្យគេធ្វើចារកិច្ចលើខ្លួនក៏ប៉ុន្តែសំណុំរឿងនេះសូចនីតមានលក្ខណៈរសើបខ្លាំងណាស់ទាំងខាងផ្នែកការទូតក្នុងខណៈដែលប្រធានាធិបតីអាមេរិកសង្ឃឹមស្ដារទំនាក់ទំនងជាមួយនឹងប៉េកាំងឲ្យបានប្រសើរឡើងវិញតាមរយៈគម្រោងជំនួបជាមួយនឹងលោកប្រធានាធិបតីចិនស៊ីជីនពីងនាពេលខាងមុខឯលើផ្នែកនយោបាយវិញនេះក៏ជាប្រធានបទដ៏ទើបតលខ្លាំងដែរសម្រាប់លោកជូបៃដិនដែលត្រូវឈរឈ្មោះជាប្រធានាធិបតី អាណត្តិទី2នៅឆ្នាំ2021ខាងមុខបពប្រឆាំងតែងតែបន្ទោសលោកញឹកញយថាមានជំហរធូររលុងមិនសូវតាំងតែងជាមួយនឹងចិនហើយក៏មិនសូវតាំងតែងជាមួយនឹងគួយបាជាការពិតបញ្ហាគួយបាគ្មាននៅក្នុងគម្រោងអន្តរជាតិរបស់លោកប្រធានាធិបតីជូបៃដិនទេតែកិច្ចសហប្រតិបត្តិការចិននិងគួយបានៅក្នុងវិស័យចារកិច្ចវាកំពុងតែបានមកដាស់សេតវិមានឲ្យឃើញអំពីគ្រោះថ្នាក់នៃការដែលគេមិនយកចិត្តទុកដាក់លើគួយបា ចំណុចមួយទៀតសំបញ្ញថាវាមិនមែនជារឿងចៃដន្យពេកទេដែលការទម្លាយរឿងចារកិច្ចនេះស្រាប់តែផ្ទុះឡើងចំពេលដែលរដ្ឋមន្ត្រីការប្រទេសអាមេរិកក្រុងនឹងអញ្ជើញទៅបំពេញទស្សនកិច្ចនៅចិននោះមែនពិតគួរឲ្យងឿងឆ្ងល់ខ្លាំងមែនរឿងអាស្រ័យចារកិច្ចចិនលោកមុនឬដែលមានពាក់ដែលយើងស្គាល់ថាជារឿងចារកិច្ចបង្ហោះបាឡុងនោះ បានផ្ទុះឡើងនៅខែកុម្ភៈឆ្នាំ2021នឹងបានជំរុញឲ្យលោករដ្ឋមន្ត្រីការបរទេសអង់តូនីប្លីនកិនលុបទស្សនកិច្ចនៅទីក្រុងប៉េកាំងនានាទីចុងក្រោយតែម្ដងដើម្បីប្រឆាំងតវ៉ានិងទង្វើរបស់ចិនទស្សនកិច្ចត្រូវលើកពេលត្រូវធ្វើនៅខែមិថុនានេះវិញពោលគឺនៅថ្ងៃទី18សប្ដាហ៍ក្រោយហើយជិតដល់ថ្ងៃទៅហើយស្រាប់តែលេចលឿនធ្លាយរឿងអាស្រ័យចារកិច្ចនៅគួយបាម្ដង ដូច្នេះគេពិតជាអាចចោទសួរបានថាតើការទម្លាយព័ត៌មាននេះមានបង្កប់ចេតនាបង្អាក់ទស្សនកិច្ចលោកប្លីនកិននៅពេលកាំងឬក៏យ៉ាងណាក៏ប៉ុន្តែសូចនីតទូក្នុងហេតុផលណាក៏ដោយក៏ការទម្លាយព័ត៌មានចារកិច្ចបែបនេះពិតជាមិនសម្រួលដល់កំណត់ប្រួយផ្ដើមស្ដារទំនាក់ទំនងរវាងចិននិងអាមេរិកទេចាសសូមអរគុណច្រើនសុកមិញសម្រាប់អន្តរាគមន៍នាយប់ថ្ងៃអាទិត្យទី11មិថុនានេះ